ថ្ងៃនេះយើងរៀនលោករីមីតរបស់អីរបស់លោករីតអញ្ចឹងមុននឹងរៀនលោករីតនឹងយើងទៅស្គាល់រូបមន្តលោករីតខ្លះខ្លះឥឡូវយើងមានអនុគមនេះលោករីតស្អីអានេះស្អីនេះអានេះបើនិយាយមែនតើទៅនេះកាលណាលោករីតវាត្រូវមានគោលប្រមាណគោលប៉ាន់គេអត់សេគោលទេអានេះវាលោកនៃពេលលោកនៃពេលហ្នឹងចង់សំដៅថាអញ្ចេះសំដៅថាលោករីតលោកវាត្រូវលោកហើយលោកអីលោកខ្ញុំសេលោកលោកគោលអីគោលអឺខ្ញុំសេអឺលីពេលនេះអីអីកាលណាខ្ញុំអត់ចង់សេគោលកាលណាលោកគោលអឺគេសេកាត់គេសេអលអីអលអានគេសេកាត់កាលណាលោករីតដែលគេអត់សេគោលសេអញ្ចឹងបានន័យថាគោលអឺហើយគោលអឺហើយមានលោករីតមួយទៀតអលសេគោល10កាលណាលោករីតគោល10អាហ្នឹងកាលណាអត់មានគោលគេសេដែរគេសេអលអីអលសេអីអញ្ចឹងលោករីតរបស់យើងលោករីតរបស់យើងកាលណាលោករីតអត់សេគោលមានតែ2ទេមានតែ2នេះដែលគេអនុញ្ញាតមិនបាច់សេគោលនេះហ่าលោកនៃពេលមានលោកនៃពេលលោកនៃពេលនេះគឺគោលអឺលោកទុសភៈគឺគោល10លោកទុសភៈមានតែលោករីត2នេះទេដែលគេមិនចាំបាច់សេគោលគេអត់ចាំបាច់សេគោលវិញទេគេដឹងតែមកអញ្ចឹងមើលតែនេះតែកំណត់មិនគាត់ថាកាលណាលោករីត x នឹងដាច់ខាតត្រូវតែជាចំនួនវិជ្ជមានវិជ្ជមាន x លោកអាកាលណាលោក x មានន័យកាលណា x វិជ្ជមាន x វិជ្ជមានអញ្ចឹងដែនកំណត់វាគឺ0នឹងបូកអណ្ណចន្លោះហ្នឹងចន្លោះហ្នឹងបើវាចន្លោះហ្នឹងយើងត្រូវតែសិក្សាលីមីតវានៅអីនៅចន្លោះហ្នឹងសិក្សាលីមីតវាខិតតរោបូកអណ្ណផងសិក្សាលីមីតវាខិតតរោ0ផងមាន2ចំណុចដែលយើងត្រូវរោលីមីតរបស់វាអញ្ចឹងឥឡូវខ្ញុំរោលីមីតខិតតរោបូកអណ្ណកាលណា x ខិតតរោបូកអណ្ណ x ខិតតរោបូកអណ្ណកាលណា x កាន់តែធំទៅធំទៅធំទៅគេថាលោករីតក៏កាន់តែធំណាស់កាន់តែធំតាមហ្នឹងគេថាវាខិតតរោបូកអណ្ណគេថា x ខិតតរោបូកអណ្ណមិនក៏ថាអញ្ចឹងមិនក៏ថាអញ្ចឹងមកអំពីអមារ x ខិតតរោបូកអណ្ណបូកអណ្ណខ្ញុំថាឥឡូវខ្ញុំឲ្យអឺ x នេះស្មើប៉ុន្មានដើម្បីទៅបូកអណ្ណខ្ញុំថា x ស្មើប៉ុន្មានខ្ញុំថា x ស្មើនឹងឧទាហរណ៍ថាខ្ញុំថាអឺខ្ញុំចាត់ទុកថាវាជាអឺ100ចុះអឺ100ចុះអឺ100អានឹងអាចថាវាធំអានឹងខិតតរោបូកអណ្ណហើយបូកអណ្ណកណ្ដាបូកអណ្ណយើងដាក់លោករីតមកពាក់លោករីតមកលោករីតអញ្ចឹងលោករីតរបស់អីអញ្ចឹងលោករបស់អីអញ្ចឹងលោករីតលោកអីលោកអឺ100លោកអឺ100លោកអឺ100ស្មើប្រមាណលោកអឺ100ស្មើណែស្វ័យគុណលោកស្វ័យគុណអញ្ចឹង100យកមកនេះ100 100អី100 100លោកអឺ100លោកអឺបាទលោកអឺស្មើមួយអញ្ចឹងស្មើ100អាស្មើ100នឹងធំនិយាយថាធំយកកាលណាវាធំវាខិតតរោបោខិតតរោបោឯងខិតតរោបោបោណាវាខិតតរោបោណាអញ្ចឹងខ្ញុំអនុមានថាកាលណា x ខិតតរោបោណា
fx ខិតទៅរកបូកអណ្ណគឺហេតុផលមកអញ្ចឹងហេតុផលកណ x ខិតទៅរកបូកអណ្ណគេណាអឺ100ចុះលោកអឺ100យក100ដាក់នេះមកអញ្ចឹងលោកអឺស្មើនឹង1អញ្ចឹងអា100ខិតទៅរកបូកអណ្ណឥឡូវខ្ញុំនៅសល់នេះនៅ x ខិតទៅ100 x ខិតទៅ0 x ខិតទៅ0កាលណានិយាយពី x ខិតទៅ0វាតែងតែសួរថា x វាអាចទូជាង0អាចធំជាង0តែទីនេះมันអាចទូជាង0ទេគេថា x វិជ្ជមានបើ x វិជ្ជមានវា0ដែរវា0លើស0បន្តិចពាក្យលើស0បន្តិចគេថា0បូកលើស0បន្តិចតើ fx ខិតទៅរកអី fx ខិតទៅរកអី fx ខិតទៅរក fx ខិតទៅរកបូកអណ្ណគេសួរថាម៉េចចឹងម៉េចក៏ fx ខិតទៅរកអាម៉េចក៏ fx ខិតទៅរកដោះអណ្ណណាគណៈ x ខិតទៅរក0បូកឬក៏ធំជាង0បន្តិចខិតទៅរក0ដែរសោធំជាងសោបន្តិចតា fx ហេតុ3បានវាខិតទៅរកដោះអណ្ណហេតុ3វាខិតទៅរកដោះអណ្ណយើងនឹងបញ្យលដើម្បីបញ្ជាក់គ្រូឲ្យឧទាហរណ៍មួយឲ្យ x ខិតទៅរក0យ៉ាងម៉េចយើងមើលពាក្យថា x ខិតទៅរក0 x ខិតទៅរក0ឧទាហរណ៍នេះជាឧទាហរណ៍មួយកាលណា x ខិតទៅរក0 x ស្មើនេះណា1លើអឺ100ខ្ញុំយកតម្លៃនឹងចុះតម្លៃនេះគឺជាតម្លៃដែល0តម្លៃនេះ0បាទលើសធំជាង0បន្តិចណាធំជាង0បន្តិចឯងដឹង 0.0000001 ខាងចុងហ្នឹងមិនដឹងម៉ាទេបាទតម្លៃនេះខ្ញុំចាត់ទុកតម្លៃ0ចុះតម្លៃ0ឥឡូវខ្ញុំជំនួសតម្លៃនេះចូលទៅក្នុងនេះជំនួសតែអញ្ចឹងពេលមកដល់អញ្ចឹងនេះលោករីតផលចៃកណាលោករីផលចៃស្មើអីស្មើលោក a លើ b ស្មើលោក a ដកលោក b យើងនិយាយណាលោក a លើ b ស្មើលោក a ដកលោក b អានេះយើងរៀនហើយរូបមុនហ្នឹងលោកផលចៃស្មើផលដកលោកអញ្ចឹងលោក1ដកលោកនេះលោករីត1ស្មើហ្មងលោករីត1ស្មើហ្នឹង0អញ្ចឹងលោករីតនេះយើងតែចាំកណារៀនលោករីតយើងតែចាំថាលោករីតអីក៏ដោលោករីតអីក៏ដោឲ្យតែលោក1ស្មើហ្នឹងលោករីលោក1ស្មើនឹង0តែចាំចាំហើយលោកទៀតកាលណាលោកលោកអឺស្មើនឹងស្មើនឹង1ស្មើនឹង1ព្រោះវាលោកកូនដូចគ្នាស្មើ1អានេះអ្នករៀនសូត្រត្រូវតែចាំរូបមុនហ្នឹងអញ្ចឹង0អានេះឃើញទេវាទៅជាដក100ដក100ហ្នឹងហើយហៅថាយើងហៅថាចាត់ទុកវាជាដកហើយដកអណ្ណោះដកអណ្ណោះដកអណ្ណោះពីព្រោះវាមិនមែនប៉ុណ្ណឹងយើងអាចថ្ងៃក្រោយឲ្យទៅមួយលើអឺស្វ័យគុណ10000ណា10000អញ្ចឹងទៅវាទៅឡើងវាកាន់តែធំកាន់ធំអវិជ្ជមានកាន់អាតម្លៃដាច់ខាតកាន់ធំវាដកអណ្ណនេះគឺយើងតែចាំតទៅយើងតែចាំចេះចំពោះអនុគមលោករិទ្ធអនុគមលោករិទ្ធវាតែងតែមានដែនកំណត់ពីណាពីសូន្យទៅបូកអណ្ណបើកណាបូកអណ្ណងាយទេវាតែជាបូកអណ្ណតែបើវាតែជាសូន្យខិតទៅរក0ធំជាង0បន្តិចគេថា0បូកធំជាង0ធំជាង0បន្តិចវាត្រូវខិតទៅរកដកអណ្ណអញ្ចឹងគ្រូបញ្ជាក់ទៅកណាខិតទៅរក0មិនបាច់ខ្វល់វាទេគិតយើងថាដើម្បីសួរចំណាំ x ខិតទៅរក0អានេះដឹងថាអីដឹងថាវាទៅរកដកអណ្ណទៅមិនក៏អញ្ចឹងយើងត្រូវយល់ចេះអញ្ចឹងថាកណាខិតទៅរក0មានតែវាជាប្រភពបភៈភីយកទូចភីបែងធំកណៈភីបែងធំយើងធ្វើផលចៃទៅវាត្រូវតែណែធ្វើផលចៃវាម្ដងគឺផលចៃដកអញ្ចឹងអាភីអានេះវាធំហ្នឹងអញ្ចឹងវាតែដកអណ្ណយើងយល់អញ្ចឹងយើងតែយល់អញ្ចឹងបានងាយអញ្ច
ចឹងយើងចាំលីមីតយើងមាន2កាលណា x ខិតរោបូកអណន្តវាទៅបូកអណន្តខិតរោសូនវាដកអណន្តចាំរូបមុននឹងដើម3ទៅធ្វើលំហាត់រូបមុនមួយទៀតដែលយើងត្រូវចាំនេះឡូការីតនេះឡូការីតឡូកឡូក x លើ x យើងដឹងហើយឡូក x នេះឡូក x ប្រមាណថាឡូកស្មើនឹង អឺឡូកស្មើនឹង អឺឡូក 2.7 ស្មើនឹង1ស្មើនឹង1ទេដល់អឺនេះ 2.7 1លើ 2.7 នេះឃើញណាថា 0.3 អញ្ចឹងឃើញណាអញ្ចឹងយើងឃើញថានេះធំជាងក្នុងប្រភេទនេះភាគបែងធំជាងភាគយកជានិចទោះ x យកតម្លៃណាក៏ដោយបើ x កាន់តែយកកាន់តែធំទៅធំទៅអានេះកាន់តែធំអានេះធំដែរធំមិនតាន់ x ទេធំមិនតាន់ x អញ្ចឹងលីមីតស្មើនឹង0ឥឡូវគ្រូយកឧទាហរណ៍មួយជាក់ស្ដែងឃើញណានេះ x បូកអណន្តបូកអណន្តបូកអណន្ត x ធំហ่ะតែយើងមើលអាណាអាណាធំជាងទោះ x យកធំយ៉ាងណាក៏ដោយយើងមើលអា x នេះលោក x នេះធំមិនតាន់ x ទេយើងមើលឃើញណាលោកនេះលោកនេះអានេះស្វ័យគុណយកចេញមកស្វ័យគុណយកចេញមក100ឃើញណាស្វ័យគុណយកចេញមក100តែចាំណាតែចាំរូបមួយមួយទៀតគឺលោកអីលោកលោកអឺអីអឺអិនលោកអឺអិនលោកស្វ័យគុណស្មើនឹងបានយកអិនអិនលោកអីលោកអឺលោកអឺស្មើបានលោកអឺស្មើមួយអញ្ចឹងស្មើនឹងអីស្មើនឹងអិនស្មើអិនឃើញទេឃើញអញ្ចឹងលោកស្វ័យគុណខ្ញុំយកដល់100អានេះអឺអញ្ចឹងយើងមើល100លឿននេះ100លឿនអឺស្វ័យគុណ100អានេះគាត់ថាកុំថា 2.7 គាត់ថា2ហ្នឹងណា2ស្វ័យគុណ100ហ្នឹងធំណាស់អញ្ចឹងយើងថានេះខិតរយអានេះខិតរយ0ខិតរយ0កាលណាខិតរយ0យើងមើលលីមីតលីមីតនេះស្មើនឹង0លីមីតនេះស្មើនឹង0អញ្ចឹងយើងទៅចាំរូបមន្តហ្នឹងទៀតណារូបមន្តនេះសម្រាប់អីសម្រាប់ទៅដោះស្រាយលីមីតដែលមានលក្ខណៈលម្បាក់ជាងហ្នឹងអញ្ចឹងមានលីមីតមួយហ្នឹងទៀតយើងមើលថាលោក x ចាយ x លោក x កើតណាកើតមិនទាត់ x អញ្ចឹងផលធៀបនេះលីមីតនេះវាខិតរយ0អញ្ចឹងយើងមើលលំហាត់លំហាត់ដែរគេសួរគឺណាខុសពីតោះគេមិនឲ្យសួរលោក x ឬក៏សួរគេសួរអញ្ចឹង x លោក x កាន់ x ខិតរោ0គេសួរអញ្ចឹងសួរអញ្ចឹងឥឡូវយើងជំនួសលីមីតចូលយើង x ខិតរោ0យើងឃើញអីយើងដឹងហើយ x 0វា0ហើយលោកនេះលោក x វាមិនដកអណន្តនេះដកអណន្តអញ្ចឹងមកដកអណន្តស្អីមិនគេដាក់សញ្ញាឆ្កោលមិនក៏ខ្ញុំដាក់សញ្ញាឆ្ងល់ថាវាមានរៀងកំណត់មិនបានហេតុអ្វីណែមូលហេតុដែលវាកំណត់បាន0វាមកពីអី0មកពី1លើ0មកពី1លើអណន្ត0ណែអានេះស្អីដកអណន្តគុណនឹងឯងដកអណន្តអញ្ចឹងដកអណន្តចែកនឹងឯងចែកនឹងអណន្តអញ្ចឹងអានេះអត់ដឹងទេណែដឹងហ่ะឃើញទេដកអណន្តលើអណន្តអត់ដឹងទេអត់ដឹងស្មើប្រមាណទេអត់ដឹងស្មើប្រមាណទេជួនកាលបើសិនអានេះធំអណន្តនេះធំជាងធំអាភិបាយនេះធំជាងភិយកខ្លាំងអានេះអាចទៅ0ក៏មានដែរអាច0ក៏មានដែរឬក៏បើសិនជាវាប៉ិនគ្នាបន្តិចតួចទេវាអាចចែកទៅអាចឃើញដក2អីឧទាហរណ៍អញ្ចឹងគេថាអត់ដឹងអត់ដឹងណាកាលណាអត់ដឹងអញ្ចឹងអត់ដឹងអញ្ចឹងយើងត្រូវធ្វើកែឆ្នៃតម្រងនេះធ្វើម៉េចឲ្យវាទៅជាតម្រងដែលយើងដឹង
អានេះអត់ដឹងកាលណាអត់ដឹងអញ្ចឹងយើងមិនអាចបខំរូលីមីតបានទេអញ្ចឹងយើងទៅសរសេរវាទៅអ្វីដែលយើងដឹងធ្វើម៉េចឥឡូវយើងទៅបដោអធិកាលណាមិនដឹងអញ្ចឹងឡូការីតទៅបដោអធិបដោម៉េចយើងតាំង x ស្មើនឹង1លើ t កាលណា x ស្មើនឹង1លើ t យើងដឹងថា x ខិតរ0 x ខិតរ0នេះអានេះ0រូតត្រាតែ t ធំហ៎គេជាប់ម្ដងទេដោយសារ x នឹងវាខិតរ0វាសូនបាន x ស្មើសូនបានលូត្រាតេធំហ៎អញ្ចឹងខ្ញុំណាត់តេទៅតែអណន្តទៅតែបូកអណន្តឃើញទេកណ x ខិតរ0តេទៅរអីតេទៅរបូកអណន្តណែខ្ញុំសរសេរដោអធិកណ្ដោអធិខ្ញុំមានតំណែងអញ្ចឹងអញ្ចឹងដោអធិនេះអានេះវាទៅជាឡែងទៅជា x វាទៅជាតេឥឡូវខ្ញុំជំនួស x ស្មើនឹងអី1លើតេណាខ្ញុំសេអញ្ចឹងទៅតេហើយលោក x លោកx លោក x នេះស្មើនឹងឥឡូវ x លោក x ស្មើនឹងនេះ x នឹងមកវាអី1លើ t លោកអញ្ចឹង1លើ t ខ្ញុំទុកដែរនេះលោកផលចែកទេផលចែកទៅផលដកឃើញទេយកលោក1ដកលោក1 0ឃើញទេ0 0នេះ0ណាលោករីត1ស្មើ0ណាណែនេះ0ណា0អញ្ចឹងទៅសល់អីអានេះគុណយកទៅវាស្មើដែរវាស្មើនឹងលោកណែនេះឃើញទេបាទបានតែផលចៃកន្លែងនេះទេយ៉ាងម៉េចណែទេខិតរោណែកុំភ្លេចទេខិតរោអីទេខិតនេះយើងបដោកដំបងលីមីតរបស់យើងអីដំបងលីមីតរបស់យើងមានដំបង x ណាដំបងវាទៅ x ណែដល់យើងរោមមិនបានរោមបានយើងបដោអធិឡូការីតណាចំពោះឡូការីតក្តី exponential ក្តីកាលណាមានរៀងកំណត់មិនកំណត់មិនបានអញ្ចឹងទៅយើងត្រូវបដោអធិដោវា x ស្មើ1លើ t ទៅកាលណាអញ្ចឹងយើងបាន x ខិត t ខិតរបស់អណ្ណអញ្ចឹងយើងបានបំលែងនេះពីនេះពី x នេះយើងបានផ្លាស់វាទៅជាអីផ្លាស់វាទៅជា t x នេះដោអធិពី x ទៅ t អញ្ចឹងកន្លែងនេះបើ x ខិតរ0កាលណា x ខិតរ0 x ខិតរ0 x ខិតរ0លីមីតនេះ x ខិតរ0តែអានេះអត់ទេណាអានេះទៅជាតេខត្រោអីតេខត្រោបូកអណ្ណតេខត្រោបូកអណ្ណអញ្ចឹងចង់រោលីមីតអានេះបានទេកាលណារោលីមីតនេះ x ទៅខត្រោ0កាលណារោលីមីតនេះ x ទៅខត្រោបូកអណ្ណអញ្ចឹងបើយើងរកនេះឃើញអានេះក៏ដូចគ្នាដែរអញ្ចឹងខ្ញុំរកណែលីមីតណែឃើញទេស្មើនឹងខ្ញុំប្រើតេណាប្រើតេណែ x ខត្រោ0បាត់ថាតេខត្រោបូកអណ្ណចឹងនេះស្អីនេះណែយើងរៀនណានេះនេះនេះចូលអីយើងរៀនណាឃើញណារូបមុននេះយើងរៀនណារូបមុននេះឃើញណា x ខិតរបស់ណានេះដូចគ្នាដែរនេះចឹងហើយគេថានេះអីខិតរអី0នឹងសញ្ញាដកបានប្រយោអីនៅ0ចឹងនៅ0ចឹងចឹងលីមីតអានេះខិតរ0ចឹងលីមីតអាហ្នឹងស្មើអីចឹងគេសន្និដ្ឋានថាលីមីតអាហ្នឹងអាលីមីតនេះលីមីតអានឹងស្មើនឹង0អញ្ចឹងគេថាម៉េចគេថាលីមីតអានឹងស្មើនឹងស្មើនឹង0យើងស្រាយអញ្ចឹងស្រាយអញ្ចឹងឥឡូវយើងមើលលំហាត់មួយទៀតលំហាត់នេះលំហាត់នេះយើងមើលងាយទេលំហាត់នេះដោយសារម៉េចដោយសារថានេះកណាតេខត្របោកអណ្ណអានេះបោកអណ្ណអានេះបោកអណ្ណអញ្ចឹងបោកអណ្ណបោកអណ្ណវាទៅជារៀងអីនេះអានេះបោកអណ្ណនេះដកអណ្ណអញ្ចឹងបោកអណ្ណដកអណ្ណវារៀងកំណត់មិនបានទៀតហើយកណាកំណត់បានយើងដឹងហើយយើងដឹងថាយើងអាចយកកតាបានយកអាមកផ្ទៀងទៅធ្វើកតាយកនេះយកនេះដាក់កតាពីព្រោះវាតែអណ្ណវាអណ្ណអណ្ណអញ្ចឹងយកអណ្ណដាក់កតាទៅយកអណ្ណដាក់កតាណា
សេទៅខ្ញុំយកលោកទេដាក់កតាខ្ញុំយកអញ្ចឹងមូលហេតុអីខ្ញុំយកអញ្ចឹងខ្ញុំយកដាក់កតាដោយសារខ្ញុំឃើញថាអ្នកតិចទៀតខ្ញុំសង្ឃួរបានអានេះអណ្ណអិច្ខិតរោគបោកអណ្ណអានេះអណ្ណខ្ញុំសង្ឃួរបានទី1ខ្ញុំសង្ឃួរបានទី2មិនត្រឹមសង្ឃួរបានណានេះអានេះអានេះតតនេះឆាប់ឆាប់នេះខិតទៅអីខិតរោអីខិតរោសូនអញ្ចឹងលីមីតសល់ប៉ុណ្្នឹងតែឃើញទេកាលណាខ្ញុំសង្ឃួរបានទៅនៅសល់ប៉ុណ្ណេះបន្ទាប់ពីសង្ឃួរបានហើយខ្ញុំសម្លឹងមើលឃើញអីទៀតខ្ញុំសម្លឹងមើលឃើញថានេះតិចទៀតអានេះទៅមិនដោយសារថាដោយសារថាកាណាអិច្ខិតរោបោអណ្ណអានេះខិតរោអណ្ណលោកទេខិតរោអណ្ណបោអណ្ណទេមួយលោកអណ្ណវាសូនណានេះវាសូនណាអានេះសូនណានេះសូនណាខិតរោសូនណាបោអានេះខិតរោសូនសូនអញ្ចឹងលីលីតនៅសល់2ចែកនឹង11ស្មើ12លីលីតអញ្ចឹងខ្ញុំថាកាណាអិច្ខិតនេះខិតរោនេះអានេះខិតរោសូនអញ្ចឹងលីលីតរបស់យើងស្មើនឹងអីលីលីតអានេះស្មើនឹង2ស្មើនឹង12ឃើញទេលីលីតនេះឥឡូវជិះមើលលីលីតមួយទៀតលីមីតមួយទៅ x ខិតរោសូនកណៈ x ខិតរោសូនយើងមើលវាយ៉ាងម៉េចឥឡូវជំនួសភ្លាមដំបូងកណៈគេសួរលីមីតយើងជំនួសភ្លាមជំនួសឃើញអីជំនួសឃើញសូនណែ x សូនសូនអានេះ x ខិតរោអី x ខិតរោសូនអានេះអានេះអាក្នុងនេះអាក្នុងលោក x នេះដកអណ្ណនដែលបណ្ឌិតសានេះនេះតម្លៃដាច់ខាតដកអណ្ណដល់គេគៀបជាប់អញ្ចឹងវាទៅជាបោកអណ្ណអញ្ចឹងវាទៅជាបោកអណ្ណគុណនឹងអីគុណនឹងបោកអណ្ណគុណនឹងបោកអណ្ណគុណនឹងបោកអណ្ណសូនលើគុណនឹងបោកអណ្ណសូនគុណបោកអណ្ណគេថាកំណត់មិនបានទេតែមិនគាត់ថាអញ្ចឹងដោយសារតែអាសូនមកពីអីប្រវត្តិវាមកពីសូនមកពីសូនមកពីអណ្ណបោកអណ្ណឥឡូវយើងគុណនឹងអីគុណនឹងគុណនឹងគុណនឹងបោកអណ្ណកណាគុណនឹងបោកអណ្ណកណាគុណបោកអណ្ណបានន័យថាអត់ដឹងទេអណ្ណលើអណ្ណអត់ដឹងទេអណ្ណលើអណ្ណអត់ដឹងអត់ដឹងតែស្មើប្រមាណដោយសារម៉េចដោយសារថាបើសិនជាអាខាងលើធំជាងទៅវាអាចបោកអណ្ណបើខាងក្រោមធំជាងខ្លាំងទៅវាអាចទៅជាសូនអញ្ចឹងអាសញ្ញាអណ្ណលើអណ្ណយើងអត់ដឹងទេយើងអត់ដឹងទេអញ្ចឹងហើយយើងថារៀងសូនគុណនឹងបោកអណ្ណគឺជារៀងកំណត់មិនបានកណាកំណត់មិនបានយើងដូរអធិទៀតហើយដូរអធិហើយដូរអធិដើម3ដើម3ទាញវាទៅទៅរកតម្រង់ដែលយើងស្គាល់ឥឡូវខ្ញុំដូរអធិដូរអធិខ្ញុំតាង x ស្មើនឹង a ខ្ញុំតាង x ស្មើនឹង a ខ្ញុំតាង x ស្មើនឹងអានេះ x ទេច្រឡំ x ស្មើនឹង1លើ t អញ្ចឹងកាលណា x ខិតរោសូនកាលណា x ខិតរោសូនអា t នឹងត្រូវតែធំហ្នឹង t ត្រូវតែបូកអណ្ណណែកាលណាយើងដូរអា t អញ្ចឹង x ខិតរោសូនមានន័យថាវាសមមូលវាដូរតែគ្នាទេកាលណា x ខិតរោសូនលុះត្រាតែ t ខិតរោបូកអណ្ណអញ្ចឹងយើងជំនួសនេះជំនួសទៅ t ឯឡើង1លើ t ការ៉េជំនួសចូលជំនួសទៅណែ x ការ៉េណែ x ហ្នឹងណាឡើងឡើងទៅ x វាដូរទៅជា tដោតតែណែអិចការ៉េនេះទៅចឹងណាដោចឹងបានចឹងហ្នឹងនេះមួយលើទេការ៉េខ្ញុំຕົកដែរអានេះលោកហ្នឹងឃើញទេណែលោកមួយនេះលោកមួយដោអានេះប៉ាលោកមួយស្វាងសូនណាចឹងដោអាហ្នឹងបានអាហ្នឹងហើយឃើញទេបានអាហ្នឹងហើយតម្លៃដាច់ខាតណាតម្លៃដាច់ខាតវាដោបានតម្លៃដាច់ខាតកាលណាមានតម្លៃដាច់ខាតដោអាបានទៅជាបោកហ្នឹងឃើញទេ
ណៃខាតបានអញ្ចឹងបានអញ្ចឹងបានអញ្ចឹងយើងដឹងហើយវាស្មើអីមកអីយើងមើលទេអានេះអានេះវាមិនអានេះវាវាកើតយឺតណាស់អានេះកើតនេះទេក៏ទេខ្លាំងអញ្ចឹងអានេះគាត់គាត់ណាលោកអានេះគេថាយើងមើលអានេះគាត់ណាលោកលោកទេចៃនឹងទេចៃទេកណាទេខតរោអីទេខតរោបុកអកណាទេខតរោបុកអណន្តអានេះខតរោអីសូនពួកលោកទេកើតអត់តលោកទេកើតអត់តទេអានេះគាត់ថាប៉ុណ្្នឹងវាខតរោសូនចោះតម្រាំតែនេះទេករេហើយអានេះអត់ដល់ទេអត់ដល់លោកទេវាតែរឹសទៀតកណ្ដទូចទៀតអញ្ចឹងអានេះស្បាយខតរោសូនណាចឹងលីមីតនិយាយថាលីមីតខតរោសូនបើលីមីតខតរោសូនអានេះលីមីតនេះលីមីតដែលយើងសួរគឺខតរោសូនអញ្ចឹងហេតុនេះអានេះខតរោសូនអញ្ចឹងលីមីតរបស់លោករៀនអបបាទនេះវាវាងាយទេកាលណាគាត់នឹងថាយើងចាំយើងចាំរូបមន្ត2 3អញ្ចឹងទៅកាលណាគេសួររោលីមីតកាលណាយើងដំបងឡើយយើងជំនួសជំនួសទៅវាច្បាស់ជាចេញរៀងកំណត់មិនបានកាលណាកំណត់បានយើងដូរអធេដូរអិចស្មើនឹងមួយលើទេទៅបើអិចខតរោសូនភាកច្រើនទេបើរបកអណន្តយើងបដូរទៅទាញវាចូលទៅតម្រងរបស់យើងនេះទាញមិនបើតម្រងនេះបានតម្រងនេះយើងហ៊ានសន្និដ្ឋានអនុម័តនេះយើងអត់ទទួលស្គាល់អានឹងហើយគឺយើងត្រូវតែអនុម័តថាវាខតរោសូនអញ្ចឹងគ្រូបញ្យល់ឡើងវិញម្ដងទៀតលីមីតដែលយើងទទួលស្គាល់លីមីតដែលយើងទទួលស្គាល់នេះកាលណាអិចខតរោបូកអណន្តវាខតរោបូកអណន្តអិចខតរោសូនវាខតរោដកអណន្តនេះជាយើងទៅយល់អណន្តហើយអានេះលោកអិចលើអិចខតរោសូន3ហ្នឹង3ហ្នឹងយើងត្រូវទៅយកចំណុច3ចំណុចហ្នឹងហើយបើបាន3ចំណុចហ្នឹងយើងយកទៅធ្វើលំហាត់បានគ្រប់លំហាត់